លើបើយើងនិយាយថាពុតធ្វើដេកលក់ប្របាក់ដោះណាឥឡូវបងប្អូនគេរឿងប្លន់ធ្វើបាបប្រជាពលរដ្ឋរឿងយួនចូលពេញស្រុករឿងអីទាំងអស់ស៊ីនឹងអាចនឹងកើតកូនដូចកដុលពេញប្រទេសកម្ពុជាពេញបឹងទលេសាបគាត់អត់មានក្របភ្នែកមានខួរឯងគាត់ដឹងតាខ្ញុំចង់បងស៊ីណាត់ស៊ឺនគាត់ដឹងគាត់មិនមែនអត់ដឹងទេគាត់ដឹងទាំងអស់ហ្នឹងរឿងគេប្លន់នេះធ្វើបាបប្រជាពលរដ្ឋរឿងសម្បត្តិធម្មជាតិស្អីទាំងអស់ដែលពាក់ព័ន្ធនឹងព្រៃឡង់ខ្លាយជាវាឡង់ស្អីទាំងអស់ហ្នឹងមិនអត់ដឹងទេរឿងអស់ហ្នឹងដឹងហើយអាបញ្ហាពាក់ព័ន្ធនឹងសេរីភាពចុះហត្ថលេខាបញ្ចប់សង្គ្រាមកម្ពុជាស្អី23ដុល្លារអីដឹងទាំងអស់មិនដឹងទេខ្លួនឯងទៅចុះហត្ថលេខារឿង23ដុល្លារឆ្នាំ1991ខ្លួនឯងដឹងទាំងអស់ប៉ុន្តែអត់អនុវត្តយោមកអានឹងគេថាមនុស្សពុតធ្វើដេកលក់ប្របាក់ដាស់ណាចឹងបានអង្កលមុនវាល្អខ្លួនអាសាយបន្ធឿនអា ABC និយាយថាមន្ត្រីក្រក់លពៅសម្ដេចអីសម្ដេចពុកអត់ដឹងថ្នាក់លើអត់ដឹងដោយសារមន្ត្រីក្រក់លពៅវិញគេនោះគេនិយាយអញ្ចឹងដល់ពេលវាល្អខ្លួនរឿងអាសាយបន្ធឿននោះទិញផ្ទះអស់អាសាយបន្ធឿនធ្វើស្អីអស់អាសាយបន្ធឿននោះសពបែបយ៉ាងទាំងអស់បិទមាត់វាកុំឲ្យវាដើរនិយាយឡេឡោឃើញទេបងប្អូនអស់អាសាយបន្ធឿនវាមករៀបរាប់អំពីរឿងមន្ត្រីក្រក់លពៅថ្នាក់លើអត់ដឹងអារឿងដីធ្លីឡើងមកពំពេញប្រជាពលរដ្ឋឡើងមកនោះថាដីដីម៉ែឯងណាគេអាថាសាយបន្ធឿននិយាយអញ្ចឹងអាមន្ត្រីក្រក់លពៅដីម៉ែឯងមែនណាសម្ដេចនិយាយទៅដីម៉ែឯងមិនឲ្យគាត់ទៅណាអីណានោះនឹងឃើញបងប្អូនដល់ពេលអាសាយបន្ធឿនវានិយាយទៅវាចាប់ដូចថាវាអត់អាចទទួលដូចថាវាប៉ះចំណុចរសើបវាមិនអាចទទួលយកបានរឿងបញ្ហាពាក់ព័ន្ធនឹងសន្តិភាពនឹងផងយកលុយទៅបិទមាត់វាទិញផ្ទះហើយវាទិញឡាននៅវាដល់ពេលអានោះវាប្របាក់ពេកក្នុងចិត្តវាទ្រាំមិនបានដើមទ្រូងបងប្អូនវាធ្វើមិនដល់វាតឹងដើមទ្រូងវាមិនដឹងគិតអាមិនវាចង់បានប្រេងវាចេញមកកញ្ចក់កញ្ឆេងដាក់អាស្រាផឹកពីមុខថែមទៀតលើដល់ពេលអញ្ចឹងថាអានឹងជាមនុស្សស្អីណាថាអត់កំណើតអត់អីណាតាមពិតអានឹងមិនអត់កំណើតទេបងប្អូនអានឹងវាដឹងវាចេះនិយាយធ្វើឲ្យចាប់ចំណុចវាអត់បានហើយធ្វើឲ្យតែពាក់ព័ន្ធនឹងអាចរដ្ឋាភិបាលក៏ទទួលយកបានពលរដ្ឋក៏ទទួលយកបានអាស្រ័យបន្ទឿនវានិយាយហ្នឹងដល់វាតរច្រកវាឆ្លើយថាវាចង់បានប្រេងគឺបងប្អូនអញ្ចឹងពាក់ព័ន្ធនឹងរឿងសន្តិភាពនិងអគុណសន្តិភាពខ្ញុំចង់បកស្រាយឲ្យឃើញនរណាមិត្តនរណាសត្រូវព្រោះបើខ្ញុំនិយាយថាហេតុអីបានជាសន្តិភាពនិងអគុណសន្តិភាពនឹងខ្មែរបច្ចុប្បន្នហូរទឹកភ្នែកបងប្អូនមូលហេតុអីបើយើងនិយាយរឿងហ្នឹងបងប្អូនគិតមើលណាឥឡូវមុននឹងចូលចំណងជើងរឿងទាំងអស់នេះបងប្អូនខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់ក្នុងបណ្ដាញ Facebook និងពេកទាំងអស់ជាទីនឹករលឹកហើយសូមបងប្អូនទាំងអស់ជួយ like ជួយ share ឲ្យឃើញនរណាមិត្តនរណាសត្រូវទាំងអស់គ្នាបងប្អូនព្រោះវាមិនមែនជារឿងថ្លៃថ្នូរទេណារឿងបញ្ហាទៅការ៉េបើយើងលើករឿងបញ្ហាទៅប្រជុំរឿងគេឲ្យសញ្ញាប័ត្រនេះសញ្ញាប័ត្រនោះអីទាំងអស់បងប្អូនបើតាមការពិតដែលជាក់ស្ដែងផុសតាងជាក់ស្ដែងអីទាំងអស់ទោះបីអ្នករៀនដល់បណ្ឌិតអូវបណ្ឌិតម៉ែបណ្ឌិតក៏ដោយវាអត់សំខាន់ដល់រឿងថាយើងនឹងចប់ដល់ថ្នាក់ណាថ្នាក់ណីទេសំខាន់គឺលទ្ធផលការអនុវត្តអញ្ចឹងបងប្អូន
ពិតណាស់ចប់បណ្ឌិតខ្លាយជាអ្នកមានទេពកោសលចំណេះដឹងអ្នកប្រាជ្ញអីមួយចំនួនខ្លាយមែនប៉ុន្តែបើមានតែទ្រឹស្ដីហើយអាលទ្ធផលអត់មានបងប្អូនសួរថាវាមានន័យទេក្នុងជីវិតបងប្អូនវាអត់មានន័យទេអញ្ចឹងតើទ្រឹស្ដីផ្សារភ្ជាប់នឹងការអនុវត្តណាអញ្ចឹងហើយបានថាពិតណាស់អ្នកប្រាជ្ញខាងគណិតវិទ្យារូបវិទ្យាអីមួយចំនួនគេមានលទ្ធផលដែលយកទៅអនុវត្តឃើញថាទទួលបានហើយណាពីតគ្នាពីមួយជំនាន់ទៅមួយជំនាន់នោះមុនហ្នឹងគេយកទៅអនុវត្តពេញពិភពលោកនោះទទួលបានផលប្រយោជន៍មែនណាអញ្ចឹងអាចធ្វើកប៉ាល់ហោះធ្វើក្របរំសេវយានអវកាសអីទាំងអស់ផ្នែកខាងរូបវិទ្យាគីមីអីទាំងអស់ហ្នឹងឃើញបងប្អូនវាតាក់ទាញនឹងចំណុចពិតប្រកបដែលទទួលបានតែផ្ទុយទៅវិញនៅប្រទេសកម្ពុជាបើនិយាយរឿងសន្តិភាពនិងអគុណសន្តិភាពនេះសួរថាហេតុអីមកខ្មែរហូរទឹកភ្នែកហ្នឹងសួរថាយើងជាជនជាតិខ្មែរបើយើងនិយាយពិតប្រកបទៅរឿងទាំងអស់នេះមានតែយើងទេជាជនជាតិខ្មែរដែលដឹងពិភពលោកទាំងមូលគេអត់ដឹងទេតើតើយើងនាំគ្នានិយាយតើតើយើងនាំគ្នាបញ្យលគេព្រោះហ៊ុនសែនគ្រាន់តែតំណាងឲ្យថាខ្លួនជាស្អីជាស្អីរដ្ឋាភិបាលមកនៅក្នុងប្រទេសមើលពីលើទៅគេឲ្យចាំយាមចាំគុកនោះចាំយាមគុកចាំបាញ់សម្លាប់ចាំកាប់សម្លាប់ធ្វើបាបប្រជាពលរដ្ឋតែប៉ុណ្ណឹងតែរូបភាពពាក់ព័ន្ធនឹងរូបមន្តអីដែលការរីកចម្រើនកម្ពុជាផលិតអីកើតនោះយើងរកឃើញទេក្រៅពីលោកទឹកលោកដីលោកព្រៃប្រក្សាសម្បត្តិធម្មជាតិនោះបងប្អូនដោះដូរណាដែលរូបភាពមិត្តមើលឆ្នាំក្រោមរូបភាពមិត្តមើលឆ្នាំនឹងគេតម្លើងការរៀបចំជាការរៀបចំរបស់គេដើម្បីទាញយកផលប្រយោជន៍អានោះដូចសត្វអញ្ចឹងគេចិញ្ចឹមហើយគេដើម្បីយកវាទៅប្រើហើយទាញយកផលប្រយោជន៍ឲ្យវាធ្វើនេះឲ្យវាធ្វើនោះសត្វហ្នឹងអញ្ចឹងបងប្អូនណាហើយហ៊ុនសែនក៏ដូចគ្នាដែរគេប្រើទៅដើម្បីទាញយកផលប្រយោជន៍របស់គេអញ្ចឹងបើយើងនិយាយថាម្ចាស់ពិតប្រកបចិនហ្នឹងយួនម្ចាស់ពិតប្រកបគេចិញ្ចឹមសត្វដើម្បីប្រើទាញប្រើយកផលប្រយោជន៍អាហ្នឹងរូបភាពដែលយើងមើលឃើញរឿងពិតនៅក្នុងកលតិស័កអតីតកាលនិងបច្ចុប្បន្នក៏ដូចគ្នាដែរបងប្អូនរឿងប្រទេសកម្ពុជាយើងអាហ្នឹងនិយាយសរុបណាបងប្អូនអញ្ចឹងវាជាការពិតដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាពីមួយជំនាន់ទៅមួយជំនាន់ណាវិមានសវណ្ណភក្តីក៏ថានៅអូស្ត្រាលីអ្នកដឹកនាំអត់ដែលប្រាប់រាសឲ្យអគុណសន្តិភាពទេហើយមិនដែលមានការប្រកាសសង្គ្រាមបើចាញ់ឆ្នោតនោះដែរបាទពិតប្រាកដហើយបាទនៅប្រទេសគេមានអ្នកដឹកនាំមានចំណេះដឹងទេពកោសលមានច្បាប់ច្បាស់លាស់ណាគេមិនដែលទៅនិយាយពាក្យសម្ដីឥតប្រយោជន៍បោកប្រាស់ជាតិសាសន៍ខ្លួនឯងបោកប្រាស់ប្រជាពលរដ្ឋគេមិនដែលធ្វើអញ្ចឹងទេបងប្អូនប៉ុន្តែអានេះបើយើងគិតទៅសពសពអានោះប្រទេសគេវាមានចំណុចយុត្តិធម៌សិលធម៌នៅក្នុងនោះហើយស្រេចឯអ្នកដឹកនាំដល់ឡែកនៅកម្ពុជាគឺជាការរៀបចំជាការចាត់តាំងมันខុសពីជំនាន់ប៉ុលពតទី1ដែលយើងដឹងទាំងអស់គ្នា3ឆ្នាំ8ខែ20ថ្ងៃអ្នកប្រាជ្ញអ្នកបច្ចេកទេសអ្នកចំណេះមានចំណេះដឹងទេពកណ្ដាលគេសម្លាប់ស្ទើរតែដាច់ពូជទេបងប្អូនអញ្ចឹង
ឥឡូវនេះបើយើងនិយាយថាហេតុអីបានជារឿងអតីតកាលខ្មែរស្លាប់ស្ទើរតែដាច់ពូជជាគម្រោងរបស់ហាណូយចង់រៀបចំបង្កើតឥណ្ឌូចិនគេចង់បានទឹកដីប្រទេសកម្ពុជាហើយរួមសំនឹងប្រទេសយួនហ្នឹងយើងដឹងស្ថានភាពភូមិសាស្ត្រมันអំណោយផលទេដែលធ្វើឲ្យប្រជាពលរដ្ឋយួនហ្នឹងពិបាករស់នៅផងអញ្ចឹងរូបភាពនៅគេប្លន់ទឹកដីយើងគេចង់បានការគ្រប់គ្រងបង្កើតឥណ្ឌូចិននេះគឺទឹកដីប្រទេសកម្ពុជាអំណោយផលអញ្ចឹងបើយើងគេគ្រប់គ្រងបានប្រទេសកម្ពុជាទៅអនាគតរឿងទាំងអស់នេះទឹកដីប្រទេសកម្ពុជាអាចចិញ្ចឹមប្រជាពលរដ្ឋយួនក្បែរ50 100លាននឹងទៅរួចបងប្អូនអញ្ចឹងហើយវាអត់អៀនខ្មាស់ទេវាត្រូវតែបិទភ្នែកលេបយើងអញ្ចឹងបងប្អូនបើយើងមិនស្រែកបើយើងមិនស្រែកប្រាប់គេដូចយើងឥឡូវប្រៀបបានដូចកូនងាយអញ្ចឹងបើយើងមិនស្រែកទេគេមិនឮទេអញ្ចឹងរឿងទាំងអស់នេះតើតែយើងខំស្រែកទាំងអស់គ្នាអ្វីដែលពាក់ព័ន្ធនឹងរឿងគេមកឈ្លានពានគេមករំលោភគេមកធ្វើបាបយើងគេមកដណ្ដើមកន្លែងដូចក្រេដាក់ក្រេដេកអញ្ចឹងបងប្អូនគេមកបជ្រៀតដេកយើងឲ្យយើងធ្លាក់ពីក្រេហើយអាហ្នឹងក៏ដូចគ្នាដែរប្រទេសកម្ពុជាក៏អញ្ចឹងដែរគេកំពុងតែរករូបភាពណាដែលដេញខ្មែរយើងចេញពីស្រុកបញ្ជូនខ្មែរយើងឲ្យទៅធ្វើការងារស្រុកគេអស់គេចូលមករស់នៅស្រុកយើងបងប្អូនគេចូលមកកើតកូនកើតចៅគេចូលមកកើតគេចូលមកធ្វើជាខ្មែរអាហ្នឹងសិតតែរូបភាពដែលពាក់ព័ន្ធនឹងរឿងគេកំពុងតែបង្កើតព្រឹត្តិការណ៍ពាក្យសម្ដីសមមិត្តហ៊ុនសែនដែលយករឿងពាក្យសន្តិភាពនិងអគុណសន្តិភាពដាក់ពីលើណាបងប្អូនហើយអាហ្នឹងហើយប្រជាពលរដ្ឋភាគច្រើននៅលើពិភពលោកគេអត់ដឹងទេមើលពីលើទៅល្អណាស់មើលពីលើទៅត្រឹមត្រូវស្អាតណាស់ប៉ុន្តែរឿងផ្ទៃក្នុងគឺស្មោករោគបំផុតឈ្លានពានកម្ពុជាសម្បំបត្តិពូជសាសន៍កម្ពុជាអាហ្នឹងដែលយើងត្រូវមើលឲ្យស៊ីជម្រៅទាំងអស់គ្នាបងប្អូនអញ្ចឹងចូលដល់ប្រធានបទហេតុអីបានជាសន្តិភាពនិងអគុណសន្តិភាពខ្មែរបច្ចុប្បន្នហូរទឹកភ្នែកខ្ញុំចង់ប្រៀបធៀបរឿងអតីតកាលបន្តិចកាលពី7មករាគេថាមករំដោះមកសង្គ្រោះកម្ពុជាឲ្យរួចផុតពីរបបប្រល័យពូជសាសន៍នៅពេលការបោះឆ្នោតយើងដឹងហើយថាអស់រយៈពេលបើយើងនិយាយថាកើតបានថ្ងៃ23តុលាឆ្នាំ1991នេះគឺមិនមែនកើតឡើងដោយប្រជាដូចគេថាតថ្ងៃ7មករាថ្ងៃ7មករាអ្នកចាំបង្កើតទេបងប្អូនគឺដោយសារខ្មែរដែលមិនព្រមឲ្យទឹកដីទៅយួនគ្រប់គ្រងអាហ្នឹងបើយើងនិយាយការពិតទៅបងប្អូននេះហើយមានការតស៊ូនៅជំរំអីទាំងអស់ហ្នឹងហើយដែលខ្មែរមិនព្រមនៅក្រោមការគ្រប់គ្រងរបស់យួនណាដឹងច្បាស់ថាយួនឈ្លានពានកម្ពុជាអញ្ចឹងហើយបាននាំគ្នាតស៊ូនៅជំរំប្តឹងអន្តរជាតិនេះជារឿងពិតបងប្អូនណាមិនមែន23ដុល្លារឆ្នាំ1991កើតឡើងដោយឯងទេអញ្ចឹងបើយើងក៏លើកឃើញរឿងទាំងអស់នេះមិនមែនជាការចាត់ល្អរបស់7មករាហ្នឹងដែលគេថាមករំដោះមកសង្គ្រោះកម្ពុជាឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ហ្នឹងពិតប្រាកដមែនពិតប្រាកដទេគឺក្រោមរូបភាពមើលពីលើទៅអ្នកមិនដឹងគេនិយាយអំពីរំដោះសង្គ្រោះហ្នឹងគឺជារឿងមួយដែល
ថោកទាបបំផុតដល់ពេលគេតាមទាន់នៅរឿងកៅអីនៅអង្គការសហប្រជាជាតិការពុតនៅខ្មែរក្រហមទៅលៀសខ្លួនខ្មាស់គេប្តឹងពួកខ្មែរក្រហមប្តឹងអារឿងឈ្លានពានកម្ពុជាពិតប្រាកដទៅអន្តរជាតិគេឲ្យដកមិនដកតាបោះតាអើកបាត់ចោលទេទៅអួតខ្លួនថាអូតង្ហែបង្ហាញគេពិភពលោកថាដកខ្លួនចេញពីកម្ពុជាទៅហើយអញ្ចឹងទៅតែតាមពិតអត់ដកទេណាជាក់ស្ដែងសមមិត្តហ៊ុនសែននឹងនិយាយខ្លួនឯងផ្ទាល់កងតបយួននៅលើក្បាល100,000អ្នកឃើញទេបងប្អូនវាណោះលើកោកទៅមករំដោះមកសង្គ្រោះអីបើអន្តរជាតិគេការពិតមកសង្គ្រោះមករំដោះក៏អីបើមករំដោះមកសង្គ្រោះពិតប្រកបមែនហេតុអីបានជាក៏អីដែលអង្គការសហប្រជាជាតិនឹងនៅខ្មែរក្រហមទៅវិញអញ្ចឹងឈ្លានពានគេឃើញទេដោយសារការឈ្លានពានគេនឹងហើយដែលធ្វើឲ្យថ្កោលទោសយួននៅពេលថ្កោលទោសយួនខ្មាស់លៀសខ្លួនគេបិទសេដ្ឋកិច្ចមិនព្រមដកគេបិទសេដ្ឋកិច្ចបិទអីហ្នឹងអញ្ចឹងខ្លួនហ្នឹងក៏ព្រមដកទៅមិនដកតែក្នុងរូបភាពរូបថតទេបងប្អូនថតប្រាប់គេថាដកអញ្ចឹងប៉ុន្តែអ្វីដែលស្លៀកពាក់ទាំងហាយគ្នាប្រាប់គេថាដកហ្នឹងល្ងាចឡើងមកចូលដល់កម្ពុជាវិញដែរនេះជារឿងពិតដែលយើងដឹងទាំងអស់គ្នាហើយដឹងនេះមានតែជនជាតិខ្មែរទេដែលដឹងណាអន្តរជាតិអត់ដឹងទេពីព្រោះវាមើលទៅវាច្រឡំគ្នាទាំងអស់បងប្អូនរឿងទាំងអស់ហ្នឹងអញ្ចឹងហើយបានអ្វីដែលពាក់ព័ន្ធនឹងសង្គ្រោះរំដោះហ្នឹងគេដឹងពេញពិភពលោកយួនឆ្លៀនពៀនកម្ពុជាអញ្ចឹងវាយកអាពាក្យហ្នឹងលុបចោលលុបចោលអារំដោះសង្គ្រោះ7មករាលុបចោលមកដាក់រកពាក្យមួយដែលបង្កប់អត្ថន័យពាក់ព័ន្ធនឹងពាក្យខាងលើនឹងវិញបាំងអា7មករាហ្នឹងយកពាក្យសន្តិភាពដាក់ពីលើវិញឃើញទេបងប្អូនអញ្ចឹងសិតតែជាចំណុចរូបភាពចោលបោកប្រាស់ខ្លែងបន្លំដដែលឃើញទេហើយអត្ថន័យបញ្ចប់សង្គ្រាមនៅកម្ពុជាហ្នឹងរឿងអតីតកាលហ្នឹងគឺគេមិនដែលដូចថាធ្វើឲ្យធំដុំជាង7មករាគេនោះទេគេមិនដែររៀបចំឲ្យដូចថាអ្វីដែលចំណាយលុយឲ្យច្រើនជាង7មករាគេនោះគឺអត់តែម្ដងណាបងប្អូនពិតណាស់បញ្ចប់សង្គ្រាមនៅកម្ពុជាមាន4ភាគីចូលរួមស្អីស្អីទាំងអស់ហ្នឹងសិតតែមានហេតុមានផលច្បាស់លាស់ហ្នឹងគឺគេតែងតែនិយាយបោកប្រាស់ប្រជាពលរដ្ឋហើយយកអារឿងយកលេសនេះយកលេសនោះបញ្ហាកុហកបោកប្រាស់ពលរដ្ឋនឹងថា23ដុល្លារនឹងក្រោយពីការបោះឆ្នោតនឹងរដ្ឋាភិបាលណាបានទទួលការដឹកនាំនឹងគឺច្បាប់នឹងវាចូលទៅហើយហើយគេនឹងកំពុងតែចាប់ផ្ដើមគេកំពុងតែអនុវត្តចាប់ផ្ដើមកំពុងចាប់ផ្ដើមកំពុងហើយរហូតដល់30 40ឆ្នាំអញ្ចឹងទៅគេយកតែពាក្យ2ម៉ាត់នឹងកំពុងចាប់ផ្ដើមកំពុងនឹងបងប្អូនអញ្ចឹងរឿងអតីតកាលវាអញ្ចឹងបងប្អូនតែរូបភាពពាក់ព័ន្ធនឹងយួនឆ្លៀនពៀនកម្ពុជាហ្នឹងគឺអរគុណបងប្អូននៅតស៊ូជំរំទាំងអស់ដែលគាត់មិនព្រមហើយរួមនឹងអ្នកប្រើប្រទេសទាំងអស់ទៀតដែលគាត់មិនព្រមរឿងបញ្ហាយួនឆ្លៀនពៀនកម្ពុជាពិតប្រាកដហ្នឹងគាត់បានរួមគ្នាប្តឹងអន្តរជាតិអញ្ចឹងហើយបានរឿងទាំងអស់ហ្នឹងវាជាមានហេតុផលច្បាស់លាស់នឹងបាន
គេបង្កើតរឿងបញ្ចប់សង្គ្រាមកម្ពុជានៅទីក្រុងប៉ារីសបានទទួលបានលទ្ធផលឃើញទេបងប្អូនតែក្នុងអត្តន័យពាក់ព័ន្ធនៅរឿងនោះគឺហ៊ុនសែនខ្លួនឯងចុះហត្ថលេខាដឹងថារឿងអស់ហ្នឹងដឹងប៉ុន្តែអ្វីដែលមកអនុវត្តគឺអនុវត្តផ្ទុយស្រឡះទាំងអស់ដេញតួនជន់កែងឥឡូវដេកនឹករោពាកដាក់ពីលើបំបត្តិ7មករាហ្នឹងកុំឲ្យមានន័យទាំងអស់ទៅរឿងយួនឆ្លៀនពៀនកម្ពុជាព្រោះ7មករាហ្នឹងវាមិនមែនមករំដោះមកសង្គ្រោះណាវាទៅជាឆ្លៀនពៀនកម្ពុជាពិតប្រាកដហ្នឹងគេដឹងច្រើនទៅច្រើនទៅច្រើនទៅឲ្យលើយកពាក្យសន្តិភាពនិងអរគុណសន្តិភាពមកដាក់ពីលើឃើញបងប្អូនហើយឥឡូវនឹងចេះតែដើរសំដែងចេះតែដើរលេងឆាកល្ខោនក្រោមបញ្ជារបស់យួនហាណូយណែវាជារឿងពិតទេបងប្អូនទៅដើរសំដែងទៅដើរនិយាយឥឡូវសំបីតកូនឡើងតាមជើងខោនឹងក៏កាត់មុខកាត់មាត់ដែរអត់ព្រោះគេពីម្ចាស់ដើមគេហាណូយនឹងគេຕົកចិត្តតាຕົកចិត្តតាហ៊ុនសែនដែលជាមេចៅដឹកយាមគុកនៅកម្ពុជានឹងគេដឹកចង់និយាយថាគេຕົកចិត្តជាងអញ្ចឹងព្រោះបើនិយាយថាឡើងតាមជើងខោវាអនុវត្តតាមរាល់ថ្ងៃនេះបើមើលសភាពរូបភាពទៅវាតឹងដើមទ្រូងដែរព្រោះវារៀននៅប្រទេសសេរីវារៀននៅប្រទេសមហាអំណាចក្នុងពិភពលោកវាដឹងទាំងអស់វាមិនមែនអត់ដឹងទេប៉ុន្តែវាមិនអាចប្រឆាំងនឹងសកម្មភាពពាក់ព័ន្ធនឹងការបញ្ជាពីហាណូយមកដែរអានោះវាអញ្ចឹងហើយក្រោមរូបភាពឡើងតាមជើងខោនោះគឺវាបានមុខមកឡើងតាមជើងខោក៏ដោយសារបញ្ជាចេញពីហាណូយមកដែរមិនអញ្ចឹងសុខសុភាបាទហើយត្រង់កន្លែងហ្នឹងហើយដែលយើងក៏លេចឃើញថារឿងអតីតកាលបញ្ហាពាក់ព័ន្ធនឹងរឿង23ដុល្លារហ្នឹងគឺគេមានតែពាក្យ2ម៉ាត់ទេគឺកំពុងចាប់ដើមចាប់ដើមកំពុងអាបញ្ហាយកលេះយកស្អីទាំងអស់បន្តអំណាចគេហ្នឹងគឺគេអនុវត្តគឺផ្ទុយស្រឡះនឹង23ដុល្លារគេមិនដែលគោរពទេគេគោរព7មករានោះខ្លាំងជាងទាំងអស់ឃើញអាឆ្លៀនពៀននោះណាអញ្ចឹងត្រង់ចំណុចរឿងអតីតកាលវាខុសគ្នាអញ្ចឹងបងប្អូនណាណាបើយើងក៏លេចឃើញទៅអញ្ចឹងបែរមកអស់រយៈពេល740ឆ្នាំក្រោមរូបភាពមិត្តភាពនេះគឺយើងឃើញថាប្រជាពលរដ្ឋក្នុងនាមជាពលរដ្ឋខ្មែរដែលគាត់មានចំណេះចេះដឹងគាត់ស្គាល់ច្បាស់ណាស់នរណាមិត្តនរណាសត្រូវបងប្អូនដោយរូបភាពទាំងអស់នេះហើយដែលធ្វើឲ្យពួកវាលាខ្លួនតែអ្វីដែលពាក់ព័ន្ធនឹងកើតឡើងការចាប់ដាក់គុកការចោទប្រកាន់អីទាំងអស់ហ្នឹងហើយឥឡូវនេះបើយើងនិយាយបច្ចុប្បន្នវាចូលដល់និយាយប៉ះយួនហ្នឹងគឺដឹងតែគុកហើយបងប្អូនព្រំដែនហ្នឹងដឹងតែរឿងទឹកដីជាតិនិយមដឹងតែគុកហើយមិនចឹងខ្មែរអមតៈអញ្ចឹងអាហ្នឹងហើយជាទង្វើដែលលាខ្លួនគេនិយាយទៅលាខ្លួនចាប់គេដាក់គុកបំបត្តិមាត់ឃើញបងប្អូនចាប់គេដាក់គុកបំបត្តិមាត់ឃើញទេអញ្ចឹងរូបចាប់គេដាក់គុកបំបត្តិមាត់ហ្នឹងឯងកន្លែងខ្លួនលាខ្លួនហ្នឹងពោះអឺទង្វើខ្លួននិយាយខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរនិយាយភាសាខ្មែរស៊ីបាយខ្មែររស់លើទឹកដីខ្មែរតែចាប់ខ្មែរដាក់គុកឃើញបងប្អូនវាលាខ្លួនបាត់មាត់គេហើយរឿងនេះបើយើងមិននិយាយប្រាប់ពិភពលោកទៅគេអត់ដឹងទេប្រទេសគេនេះក្នុងពិភពលោកគេមានដឹងគេដឹងថាហ៊ុនសែនដឹកនាំប្រទេសដឹងហ៊ុនសែនដឹកនាំប្រទេសឥឡូវជាក់ស្ដែង
អរិយពេល40ឆ្នាំទៅប្រទេសកូរ៉េតើអង្គនិយាយរូបយករូបមន្តអីទៅនិយាយនៅកូរ៉េក្រៅពីយកពាក្យសន្តិភាពគេអ្នកនេះចង់បំផ្លាញឯណាអ្នកនោះចង់បំផ្លាញចោតគេអញ្ចេះចោតគេអញ្ចោះសំបីតាប្រជាពលរដ្ឋដែលគាត់ធ្វើកម្មករនៅប្រទេសកូរ៉េនោះគាត់មើលរូបភាពពាក់ព័ន្ធនឹងប្រទេសប្រជាធិបតេយ្យគេប្រជាធិបតេយ្យយើងខុសគ្នាមេឃឯងដីបងប្អូនគិតមើលហើយសួរថារូបភាពទាំងអស់ហ្នឹងក្នុងអត្តន័យពាក់ព័ន្ធសន្តិភាពនៅប្រទេសកម្ពុជាដើរទៅប្រាប់គេវាសមហីបងប្អូនសមហីណាអូខេអរគុណសន្តិភាពអីក្នុងតម្លៃណាការពារបានក្បាលដោះដូរដើមទុនស្អីណាគេពី3ដងខ្ញុំឃើញទៅយកអាសញ្ញាប័ត្រអីសញ្ញាប័ត្រកិត្តិយសក៏បាញ់យកស្អីគេតាមរយៈក្រុមហ៊ុននេះក្រុមហ៊ុននោះអញ្ចឹងដើម្បីអង្គើពុករលួយប្រមូលរូបភាពពាក់ព័ន្ធនឹងការរុស្ស៊ីរវាងរដ្ឋាភិបាលឯកជននៅលើប្រទេសប្រជាធិបតេយ្យពិតប្រាកដណាបងប្អូនប្រទេសប្រជាធិបតេយ្យគេបើកឲ្យមានសិទ្ធិសេរីភាពហើយអាការសិទ្ធិសេរីភាពនេះគឺគេត្រួតពិនិត្យរឿងបញ្ហារដ្ឋនៅក្នុងរដ្ឋបើសិនជានៅប្រទេសកូរ៉េហ្នឹងជាអ្នកបើកនៅឯកជនហ្នឹងមិនយល់ព្រមពីលទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិគ្នាទៅវិញទៅមកទេអ្វីដែលបង្កើតឲ្យហួសច្បាប់រដ្ឋនៅក្នុងរដ្ឋចង់ផ្ដួលស្អីនោះធ្វើបាបប្រឆាំងរដ្ឋាភិបាលការដឹកនាំហ្នឹងអាហ្នឹងវាខុសច្បាប់របស់គេព្រោះគេឲ្យមានសិទ្ធិសេរីភាពតែឯងបើករស៊ីធ្វើអីធ្វើទៅបើកក្រុមហ៊ុនអីក្រុមហ៊ុនអីបើកទៅមិនទៅបងពន្ធជូនរដ្ឋហើយតាមរយៈរូបមន្តហ្នឹងប្រទេសសេរីគេចង់ឲ្យមនុស្សហ្នឹងរកអ្នកមានចំណេះដឹងទេពកោសលហ្នឹងផ្សេងពីមួយជំនាន់ទៅមួយជំនាន់បងប្អូនបញ្ហាតាក់ពាក់ព័ន្ធនឹងរូបមន្តសេដ្ឋកិច្ចអីទាំងអស់ហ្នឹងគេតែងតែរកអ្នកមានចំណេះដឹងទេពកោសលហ្នឹងឲ្យមានលទ្ធផលជាថ្មីដៃអីមួយយកទៅបង្ហាញពិភពលោកណាហើយទទួលបានរង្វាន់នេះរង្វាន់នោះពិតប្រាកដមែនដូចយើងណាធ្វើបាបប្រជាពលរដ្ឋមែនដូចយើងណារូបភាពដឹកនាំហូរទឹកភ្នែកណារបស់ពលរដ្ឋហើយយកទៅអង្គុយប្រាប់គេជាជាក់ស្ដែងប្រជាពលរដ្ឋទៅធ្វើកម្មករនៅកូរ៉េគាត់មើលឃើញទាំងអស់គ្នាតាយុទ្ធធម៌មិនយុទ្ធធម៌គាត់ឃើញទាំងអស់គ្នានៅលើគោកអស់ហ្នឹងមិនចង់បងសុសាមិនសម្លេចជួឆ្កែយួនគាត់ឃើញទាំងអស់គ្នានៅប្រទេសកូរ៉េហ្នឹងហើយទៅដល់ប្រទេសកូរ៉េទៅឡើងពាក់ខោអាវស្អីទាំងអស់ដែលក្នុងនាមតំណាងឲ្យជាតិសាសន៍ប្រទេសកម្ពុជាបើយើងក៏លេចឃើញអារឿងទៅពាក់អាវស្អីទទួលសញ្ញាបត្រកិត្តិយសទទួលសញ្ញាបត្រកបាញ់យកស្អីហ្នឹងបើយើងគិតសពសពទៅវាដូចជាគេហៅថាម៉ង់ខៃមនខៃនេះសត្វស្វាបងប្អូនសត្វស្វាគេឲ្យពាក់ខោអាវទៅអញ្ចឹងណាហើយមកពាក្យរុស្ស៊ីសាំប៉ាន់ហ្សេអាស្វាខ្មៅខ្មៅអាធំធំមកបងប្អូនអាគេចាំអាស្វាធំធំអាខ្មៅខ្មៅគេឲ្យពាក់មួកពាក់ខោអាវពាក់អីទៅវាទៅអញ្ចឹងវិញបងប្អូនព្រោះវាអត់បានរៀនសូត្រវាអត់បានសិក្សាអាសញ្ញាបត្រនោះមិននឹងយកមកធ្វើអីបងប្អូនអាសញ្ញាបត្រគេទៅជួសសញ្ញាបត្រអីទាំងអស់វាមិនដឹងមានន័យអ្ហ្មិចណាសម្រាប់ការដឹកនោះហើយសួរថាជនជាតិកូរ៉េគេទៅខ្វល់រឿងហ្នឹងគេអ្នករុស្ស៊ីគេក្រុមហ៊ុនឯកជនសំខាន់តែឯងបានទៅបានទៅចូលលុយគេបានទៅចូលលុយស្រុកគេបានទៅបង់ចូលក្រុមហ៊ុនឯកជនគេទទួលបានលុយកាក់គេខ្វល់
សេដ្ឋកិច្ចគេរីកចម្រើនគេទៅខ្វល់ហើយហើយចង់បានយកកដាស់ហ្នឹងទៅផ្ទះដៃឯងប៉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 ហើយយកធ្វើអីធ្វើឯងកើតកើតហីស្រុកឯងទៅដូចខ្មោចនៅក្នុងកុនចិនបាទប្រុសម៉ាប់ពិតប្រាកដណាស់រឿងអស់ហ្នឹងយើងឃើញពាក់រូបហ្នឹងមកយើងជាខ្មែរទាំងអស់គ្នាពេញពិភពលោកយើងអណោយធម៌មានការខ្មាស់គេណាព្រោះដូចរឿងអ្វីដែលក្នុងនាមជាជនជាតិខ្មែរដែលទៅក្នុងនាមមិនមែនជានាយករដ្ឋមន្ត្រីទៅមិនមែនជាក្នុងនាមតួនាទីគេហៅយើងទៅអីអញ្ចឹងទៅអញ្ចឹងបានការរឿងទាំងអស់ហ្នឹងសន្តរាបកស្រាយឲ្យបងប្អូននៅរឿងអស់ហ្នឹងគេមិនមែនជាក្នុងការប្រជុំស្អីស្អីសបាយយ៉ាងទាំងអស់ខ្ញុំស្ដាប់ក៏ដឹងដែររឿងអស់ហ្នឹងប៉ុន្តែអ្វីដែលខ្ញុំបងចង់បកស្រាយឲ្យខ្លីថាចំណុចពាក់ព័ន្ធនឹងមនុស្សយើងបើអត់បានសិក្សារៀនសូត្រអត់ដឹងអត់ដឹងអារូបភាពអត់ដឹងមេរៀនហ្នឹងបងប្អូនយើងចេះតែទទួលយកអាម៉េចបងប្អូនទទួលកដាស់ហ្នឹងមានន័យអីបងប្អូនបើយើងមេរៀនហ្នឹងយើងអត់ដឹងហ្នឹងយើងទៅឆ្លើយអាម៉េចមានន័យអាម៉េចថាសញ្ញាបត្រកិត្តិយសសញ្ញាបត្រស្អីហ្នឹងក៏ដូចគ្នាដែរបងប្អូនវាអត់មានន័យហើយចំណាយពេលវេលាជាមាសប្រាក់ជីកប៉ាល់ហោះទៅហ្នឹងលុយរត់បងប្អូនក្រណាគេក្រប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសតំណាងឲ្យជាតិសាសន៍ខ្មែរបងប្អូនគិតមើលអញ្ចឹងខ្ញុំសរសើរបងប្អូនកម្មករគាត់ទៅធ្វើការហ្នឹងហើយគាត់ហ៊ានមកធ្វើបាតកម្មអីទាំងអស់លើកបដាទាំងអស់ខ្ញុំលើកម្រាមដៃដប់បងប្អូនទាំងអស់ដែលបានទៅធ្វើហ្នឹងខ្ញុំក្នុងនាមក្រុមសេចក្តីភាពដែលចង់បានយុត្តិធម៌ហ្នឹងគឺខ្ញុំចង់បានយុត្តិធម៌ហ្នឹងគឺនិយាយឲ្យច្បាស់ថារឿងទាំងអស់នេះពិភពលោកសម័យមុនហើយសម័យនេះខុសគ្នាឆ្ងាយណាស់សម័យមុនអត់ដឹងសម័យនេះបងប្អូនយើងដឹងច្រើនណាស់បងប្អូនប្រៀបបាននឹងបញ្ជូនគាត់ដូចថាអ្វីអ្វីទាំងអស់បើយើងនិយាយថារូបភាពមិនចង់ឃ្លាតឆ្ងាយពីស្រុកកំណើតហ្នឹងបើយើងនិយាយសម័យនេះពិតប្រាកដណាស់យើងដឹងហើយពិភពលោកតាមរយៈការជឿនលឿនអ៊ីនធឺណិតអីទាំងអស់ហ្នឹងយើងដឹងស្គាល់គ្នាពេញពិភពលោកប៉ុន្តែវានៅចំណុចមួយទៀតពាក់ព័ន្ធនឹងការយកបទពិសោធន៍គ្នាទៅវិញទៅមកបើយើងនិយាយរឿងនេះវាពាក់ព័ន្ធនឹងការសិក្សារៀនសូត្រទេមិនមែនទៅធ្វើកម្មកតមិនមែនទៅធ្វើអីរឿងនោះជាមុខជំនាញសំខាន់ទេបងប្អូនគឺតំណាក់តំណងការសិក្សារៀនសូត្រចាត់ឲ្យមនុស្សមានចំណេះដឹងទេពកោសលទៅរៀនសូត្រហើយយកមកបង្រៀនប្រទេសមួយឆ្លងកាត់គ្នាទៅវិញទៅមកដើម្បីរកការរីកចម្រើនតែផ្ទុយទៅវិញនៅប្រទេសកម្ពុជាបញ្ជូនគ្នាឲ្យចេញដើម្បីដាក់យួនចូលមកប្រទេសកម្ពុជាវិញបងប្អូនវាបានដេញខ្មែរចេញពីស្រុកនាំយួនចូលមកវិញស្មានណាកូនបងប្អូនកម្មករគាត់អត់ដឹងហ្នឹងកម្មករគាត់ទៅធ្វើកម្មករមានអញ្ចឹងបានមានលេចលឺពួកអាលិតពងអាត្រពងមួយចំនួនទៅនិយាយគាត់នឹងសារហ្អាយកុំបានធ្វើកម្មករគេកុំអីហ្អាយទៅបានទៅធ្វើកម្មករដោយសារដៃជួយនោះទៅឈួនអញ្ចឹងទៅអ្វីទាំងអស់ប្រទេសគេផលិតអីកើតគេធ្វើអីកើតទាំងអស់ប្រាក់ខែគេឲ្យប្រជាពលរដ្ឋគេកែតម្រង់មិនមែនមួយឆ្នាំកែតម្រង់ឡើងមួយដុល្លារដូចស្រុកយើងណាបងប្អូនគេកែតម្រង់របស់គេប្រាក់ខែរហូតដល់មនុស្សរាប់ពាន់ដុល្លារបានទទួលបានយើងគិតមើលកែតម្រង់រហូតដល់ប្រាក់ខែកម្មកររហូតដល់រាប់ពាន់ដុល្លារយើងគិតមើលយើងនៅថៃមួយដុល្លារបងប្អូនគិតមើលអញ្ចឹងរូបភាពបើយើងនិយាយថាសន្តិភាព
ស្អីដែលជួដែលចៅទៅសំដែងទៅអង្គុយនិយាយនឹងគេយកតាមហីគេយកតាមអត់សួរថាគេយកតាមអត់មានភ័ស្តុតាងអីជាក់ស្ដែងតម្លើងសេដ្ឋកិច្ចអ្នកគេទៅទទួលនឹងគឺគេមានរូបភាពមួយគេរេះរកអ្វីដែលសេដ្ឋកិច្ចការរីកចម្រើនអីទាំងអស់នោះអ្នកណាដែលមានចំណេះដឹងរូបមន្តពិតប្រាកដនាំឲ្យមានការរីកចម្រើនមិនចឹងបងសុស័តសុខាសុខាវាសុទ្ធតែមានក្បួននឹងរូបមន្តគេច្បាស់លាស់ឯងណាទៅនិយាយដែលឲ្យលើកទីមួយមុនឆ្នាំណានោះខ្ញុំស្ដាប់ទៅអាសន្តិភាពនោះដែលក្នុងតម្លៃណាការពារសន្តិភាពប៉ុនមិនដឹងយកអាសន្តិភាពនោះមានន័យថាម៉េចអាបោកដកតាមគណិតវិជាគេបងប្អូនគាត់តែយើងមើលពីលើតើរឿងពាក់ព័ន្ធនឹងរឿងសក្តិសក្ដិនោះយើងឃើញថាក្នុងចិត្តនឹងវាអត់បាត់ទៅហើយបើយើងនិយាយសន្តិភាពក្នុងចិត្តនឹងវាអត់បាត់ទៅហើយនៅក្នុងស្រុកខ្មែរចាប់គ្នាដាក់គុកធ្វើបាបគ្នាបិទមាត់គ្នាអញ្ចឹងមកត្រមរឿងអីផ្សេងៗទៀតបងប្អូនរៀបរាប់ទៅជារបត់មួយធំហ្នឹងបើយើងនិយាយបែងចែកទៅច្បាស់លាស់មិនចេះតែដើរកន្លោះអណ្ដាតអត់ចង់ដើរទេសនាប្រាប់គេ